កងទ័ពកម្ពុជាវរៈកងទ័ពកម្ពុជាប្រឹងទុកបាទប្រឹងទុកឥឡូវនេះខាងនោះខាងភាគីថៃប្រាដៃរុញភាគីកម្ពុជាយើងប្រឹងទុកបងប្អូនវរៈកងទ័ពយើងប្រឹងទុកតែភាគីថៃនៅតែកក្លឹមប្រហិនបាទភាគីថៃក៏ក្លឹមប្រហិនណាស់បំពេញណាស់បំពេញបំពេញលើទឹកដីកម្ពុជាបងប្អូនមើលបងប្អូនមើលអាវុធបន្លាលួសកំភ្លើងខែលដែកកម្ពុជាមិនបណ្ដោយឲ្យក្រុមលោកឯងបំពេញលើទឹកដីកម្ពុជាទេកម្ពុជាមិនបណ្ដោយឲ្យថៃបំពេញលើទឹកដីកម្ពុជាទេរដ្ឋាភិបាលកម្ពុជាថ្នាក់ដឹកនាំកម្ពុជាវរៈកងទ័ពកម្ពុជាបានគិតគូរនិងយកចិត្តទុកដាក់ខ្ពស់ក្នុងការដោះស្រាយដោយសន្តិវិធីណាប៉ុន្តែភាគីខាងថៃបំពេញបទជប់បាញ់ភាគីខាងថៃបង្ករឿងភាគីខាងថៃបន្តឈ្លានពានអត់ឈប់ឈរមកលើកម្ពុជាបងប្អូនឃើញរូបភាពនេះណាបងប្អូនឃើញហើយនេះកំភ្លើងបងប្អូនមើលបន្លាលួសបងប្អូនមើលបាទបាទបងប្អូនមើលកងកម្លាំងយើងត្រាក់ដៃគ្នាការពារទុកប្រជាពលរដ្ឋយើងណាព្រោះយើងរងចាំរដ្ឋាភិបាលរងចាំអន្តរជាតិរងចាំឲ្យមានការដោះស្រាយដោយសន្តិវិធីយើងមិនចង់បង្កចំនួនបង្កហិង្សាទេប៉ុន្តែភាគីថៃនៅតែបន្តអត់ជប់ឈររហូតមកដល់កម្ពុជានេះឈ្លានពានរហូតនៅតែធ្វើសកម្មភាពមិនមានការស្ងៀមស្ងាត់តទៅសោះចូលចាក់ជើងឯងសឡចាក់ត្រីចាក់ឲ្យជាប់ដល់បងប្អូនមើលក្រោយពីក្រុមកិច្ចការបានបាទយកមកពួកទៀនគឺបងប្អូនមើលមើលបងប្អូនមើលមើលណានេះហើយសកម្មភាពទង្វើពលហើនបំពេញឈ្លានពានទឹកដីកម្ពុជារបស់ភាគីថៃឈ្លានពានកម្ពុជាអត់ជប់ឈររដូវបុណ្យទានហើយរដូវបុណ្យភ្ជុំហើយបងប្អូនយើងវិរៈកងទ័ពយើងមិនបានទៅធ្វើបុណ្យធ្វើទានរវល់ឈរការពារទឹកដីតែភាគីថៃនេះដូចជាអត់មានសាសនាអីសោះ។